សន្យាកូនធ្វើតាមសម្ដីពររបស់ប៉ាបានទេចាត់ទុកថាកូនធ្វើដើម្បីគ្រួសាររបស់យើងទៅចុះបើម៉ាក់កូននៅនោះក៏គាត់ចង់ឃើញកូនស្រីចូលរោងការតាមការរៀបចំទុកដាក់របស់ចាស់ទុំដែរសូមលោកប៉ាទុកពេលឲ្យកូនមករយៈបានទេប្រកូនបានហើយរឿងរៀនកូនឈប់គិតទៀតទៅមុខរបរនៅទីនេះអាចចិញ្ចឹមកូនធ្វើឲ្យកូនរស់ស្រួលពេញមួយជីវិតចំណេះដឹងដែលកូនមានយកមកប្រើក៏បានមិនយកក៏បានអូលោកប៉ាពេលសាប់បបោសិនទេតើនៅក្តៅក្តៅ
បាចង់បានចម្លើយនៅថ្ងៃស្អែកកូនឈប់កិច្ចវេះទៀតទៅយប់នោះបលារបស់ខ្ញុំមិនខូចទេខ្ញុំគិតថាខ្ញុំបានជប់សន្យាបាត់ហើយអូពេលទៅសាលាស្អែកឡើងឃើញនាងអត់សប្បាយចិត្តហើយខ្ញុំក៏បានសួរនាងប៉ុន្តែនាងអត់មាននិយាយអ្វីប្រាប់ខ្ញុំច្រើនផងអញ្ចឹងបើតាមអ្វីដែលបងវិទូនិយាយប្រាប់ខ្ញុំអាចសន្និដ្ឋានបានថាសន្យាអត់សប្បាយចិត្តគឺដោយសារខកណាត់ជាមួយនឹងបងវិទូហើយកំហុសគឺមកពីខ្ញុំពេលនេះខ្ញុំចង់ទៅជប់នាងក្រែងបានសំទោសនិងបកស្រាយកុំឲ្យនាងមានការយល់ច្រឡំថាខ្ញុំបានប្រមាថកាណៈរបស់នាងមិនអីទេអញ្ចឹងចាំស្អែកខ្ញុំនាំបងទៅរកនាងណាព្រោះអីថ្ងៃហ្នឹងខ្ញុំមានណាត់ជាមួយពួកម៉ាក់ខ្ញុំបាត់ហើយអូមិនអីទេប៉ុណ្េះបងអរគុណនុតណាស់ពេកទៅហើយនិយាយចឹងបងសូមអស្ចារ្យថានុតបានអត់អូចាបានឃើញទេបងអូខេអរគុណច្រើនតែអញ្ចឹងខ្ញុំគិតរលាបងតមុនហើយព្រោះអីខ្ញុំគិតរលាលោកមីផងអរគុណស្អែកជួបគ្នាចាyou
ាំងម៉េចហើយនាងសំឡេងមាអើយកែຕົកមិនសុខចិត្តរឿងសង្សារអត់មកទៀតហើយមែនទេហើយពាក្យស្រលាញ់អូនបាច់មកចាំឲ្យគ្នាទេគិតតែពីរឿងឯងទេលឺល្បីថាលោកសំបោធ្វើកោយអ្នកមានលុយមិនទៅហើយគេលែងរវល់ជាមួយអញហើយអូយយើងមិនបានខ្វល់ពីគាត់ទៀតទេយើងមិនមែនជាមនុស្សស្មោះស្នេហ៍ដូចជាឯងឯណាដែលត្រូវមកអង្គុយកាត់ទុកបែបនេះហ៎នេះយើងគ្រាន់តែចង់ដាស់តឿនឯងប៉ុណ្ណោះបើគេមិនរវល់ជាមួយឯងផងឈប់រងចាំគេទៀតទៅនាំតែឈឺចាប់ទេជឿគ្នាទេសំលេងភ្លៀងក៏ញាប់ញ័របែងដូងចិត្តជ្រមលបាត់ភ្នែកនឹកដល់តែអូនសូបិនស្នាយអនដែតអនដូងពិតជាមានន័យនឹកតែបាទចាស់រូបថតនេះគឺជាសន្យាពិតមែនថ្ងៃស្អែកនេះសូមឲ្យនាងបានជួបខ្ញុំហើយមានអារម្មណ៍ទៅលើរូបខ្ញុំដូចដែលខ្ញុំមានអារម្មណ៍ទៅលើនាងផងចុះបំពេចាអោយជួបស្រីអរគុណថ្លៃដែលដល់ឲ្យវៃគ្រប់យ៉ាងបើលើលោកនេះសូមជួបតែស្រីមានរឿងអភិនេហាកើតឡើងមែនសងអូនជាគូរួយពួនខែឆ្នាំស្រលសូមឲ្យការចងចាំរបស់ខ្ញុំពីអតីតជាតិខ្លាយមកជាការពិតក្នុងចិត្តនៅក្នុងចិត្តនេះផងទៅចុះសាំងសិនផលបនដែលសើជួយឃុំក្រងចង់នងស្នេហារៀងអើThank you.
និទានដែលគ្រាន់តែជាការសមាសម័យរបស់ខ្ញុំអាចទៅរួចដែរទេបើការពិតជាក់ស្ដែងខ្ញុំមិនអាចដោះស្រាយបញ្ហាចំពោះមុខបានផងនោះផ្លូវតួប្រុសនិងតួស្រីមិនឲ្យបានជួបគ្នាតាជាតិក្រៅតួប្រុសនៅចាំជាតិហើយស្វែងរកតួស្រីដូចជាតិនេះដែរទេតើខ្ញុំត្រូវធ្វើយ៉ាងម៉េចណែអាការរបស់លោកបានធូរច្រើនហើយហើយសម្ពាធឈាមនោះក៏វាធម្មតាវិញដែរចាអរគុណលោកគ្រូពេទ្យបាទមិនអីទេប៉ុន្តែតទៅត្រូវមានអ្នកមើលថែគាត់ជាប្រចាំផងក្រៃលោមានការប៉ះទង្គិចរអិលដួលម្ដងទៀតណាហើយម្យ៉ាងទៀតពេលយប់ឲ្យគាត់សម្រាកបានច្រើនជៀសវាងការគិតច្រើនណាចាលោកគ្រូពេទ្យអញ្ចឹងអស់អីហើយខ្ញុំសូមលៀនអ្នកទាំងអស់គ្នាទៅវិញហើយចាសូមអញ្ជើញលោកគ្រូប៉ែនបាទចាអរគុណបងចំណិតបងបានធូរស្រាលក៏ពិតមែនប៉ុន្តែតទៅមិនត្រូវបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងសភាពបែបនេះទៀតទេទុកឲ្យក្មេងៗគេគិតគូររឿងរស់ស៊ីខ្លះទៅយើងនេះចាស់ចាស់អស់ហើយក្មេងៗគេមានកម្លាំងឲ្យពួកកូនចៅគិតគូររៀនរកស៊ីខ្លះទៅមែនហើយលោកបងខ្ញុំក៏យល់ស្របដោយប៉ាវាដែររឿងកូនចៅយើងក៏បាននិយាយគ្នាជាប់ពាក្យជាប់សម្ដីយូរណាស់មកហើយល្មមដល់ពេលដែលត្រូវរៀបចំធ្វើពិធីធំដុំហើយណាលោកបងណែសន្យាដារោម្ដងនេះណាប៉ាម៉ាក់សូមនិយាយនៅចំពោះមុខកូនទាំងពីរហើយថារឿងរៀបការយើងនឹងគិតគូរក្រោយពេលដែលលោកបងបានធូរស្បើយខាងមុខនេះហាមពួកកូននេះបកកាយតវ៉ាអីតទៅទៀតលើកនេះគឺម៉ាក់និយាយច្បាស់លាស់តែម្ដងThank you.
មើលទៅទឹកមុខបងវិទូដូចជាស្រស់ស្រាយដល់ហើយព្រឹកនេះមែនទេខ្ញុំមានអារម្មណ៍ថារីករាយពេលបានដឹងថាព្រឹកនេះបានទទួលមុខសន្យាប៉ុន្តែខ្ញុំនៅមានការរំពឹងទឹករឿងមួយទៀតរឿងមួយរឿងអីគេទៅខ្ញុំក៏មិនទាន់ប្រកាសដែរថារឿងនោះវាដូចជាការរំពឹងទុករបស់ខ្ញុំអត់អញ្ចឹងខ្ញុំអត់អាចប្រាប់មកបានទេណាហើយតាមចាប់ដងឯងចុះតែទោះយ៉ាងណាសូមឲ្យការរំពឹងទុករបស់បងដូចអ្វីដែលបងគិតទុកចុះព្រោះខ្ញុំក៏ចង់ដឹងដែរថាការរំពឹងទុករបស់បងនោះជាអីគេអូអឺនោះបងដល់ហើយបងបាត់ឆ្វេងបងបាត់មុខនេះបាត់ឆ្វេងសន្យាបែបអត់នៅផ្ទះទេបងសន្យានៅផ្ទះថ្ងៃមុនបងបានខលមកសន្យាដែរអត់មាននរណាគេលើកសោះខ្ញុំក៏តាក់ទងអត់ចូលដែរអញ្ចឹងប្រហែលជានាងទៅខេតព្រោះអីបើសិនជាសន្យាអត់នៅផ្ទះទេក៏ម៉ែដាអ្នកមើលថែនាងក៏នៅផ្ទះដែរតែនេះចាក់សោពីក្រៅអញ្ចឹងមានតែទៅខេតទាំងអស់គ្នាឯងសន្យាអ្នកខេតណានាងអ្នកខេតកែបងហើយប៉ាគឺជាអ្នកនាំចេញអាហារសមុទ្រដ៏ធំមួយនៅនោះតោះទៅវិញកូនសម្រេចចិត្តច្បាស់ហើយឯងថានឹងត្រឡប់ទៅរៀនវិញម៉ែ
ោះបីជាកូនត្រូវស្ដាប់បង្គាប់ចាត់ទុំរឿងរៀបអពីពីពីក៏ដោយតែខ្ញុំក៏ត្រូវសម្រេចចិត្តលើអនាគតខ្លួនឯងដែរខ្ញុំស្រឡាញ់ការសិក្សាតាំងពីតូចមកខ្ញុំមិនអាចបោះបង់ការសិក្សាហើយចូលរោងការដោយស្ថានភាពឥឡូវនេះដែរណាមួយលោកប៉ាគាត់បានធូរស្រាលច្រើនហើយនៅផ្ទះក៏មានអ្នកមើលថែគាត់រៀនចប់ការណាកូននឹងត្រឡប់មកវិញភ្លាមដើម្បីបំពេញបំណងលោកមុននេះក៏កូនបានអង្វរគាត់ហើយហើយម៉ែកុំបារម្ភអីរឿងដែលម៉ែបារម្ភនោះគឺរឿងលោកប្រុសលោករន់និងលោកស្រីសុភីតើខាងគេនោះនឹងយល់ព្រមចំពោះការសម្រេចចិត្តរបស់កូនដែរអន់ដោយកូនឃើញស្រាំព្រឹកមិញនេះលោកនិងលោកស្រីសុភីគាត់បាននិយាយច្បាស់លាស់ណាស់មិនឲ្យម៉ែបារម្ភយ៉ាងមិញចុះបើគ្រួសារគេគេមិនសប្បាយចិត្តនឹងរឿងនោះហើយដាក់សម្ពាធមកលើការរកស៊ីរបស់លោកប្រុសតើរឿងនឹងខ្លាយទៅជាយ៉ាងណាកូនសាក់គិតទៅមើលម៉ែបាទទាំងនេះគឺជាមូលហេតុដែលគាត់បង្កជាបញ្ហាដើម្បីដាក់សម្ពាធដល់លោកប៉ាមែននោះគាត់គឺជាមនុស្សអាត្មានិយមអត្តនោមន្តប្រើអំណាចចាស់ទុំមកគៀបសង្កត់ក្មេងៗប្រើហេតុផលមិនសមស្របមកគៀបសង្កត់ដៃគូរកស៊ីនេះមិនមែនជាចរិតអ្នករកស៊ីដែលត្រឹមត្រូវនោះទេម៉ែហើយគាត់ក៏មិនបានស្រឡាញ់ចង់បានខ្ញុំដូចស្មោះនោះដែរអូយ៉ាងម៉េចហើយទៅផ្ទះលោកគ្រូឈៀងព្រឹកមិញបានការអីខ្លះអត់អូលោកគ្រូគាត់កំពុងបង្ហាត់សិស្សរបស់គាត់ដើម្បីត្រៀមចេញទៅសម្ដែងនៅសៀមរាបខាងមុខនេះហើយចំពោះសម្ដាដែលយើងស្នើចង់ឲ្យគាត់ជួយនោះគាត់សូមទទួលយកកិច្ចសិនអញ្ចឹងពេលគាត់បញ្ចប់កិច្ចការរវល់របស់គាត់គាត់នឹងឆ្លើយតបជាមួយយើងលោកហើយអញ្ចឹងហើយយើងក៏កំពុងតែធ្វើការរៀបចំគម្រោងទៅស្នើសុំទីតាំងកំណាយតល់ជាមួយរដ្ឋដែរអូអើនិយាយអញ្ចឹងតិចទៀតឯងចង់ទៅបណ្ណាល័យអត់គ្នាចង់ទៅរកមើលឯកសារកំណាយនិងតំបន់ចាប់អារម្មណ៍ទេអូនៅរកវិទូតោះទៅញ៉ាំមកយីអើគ្នាឃ្លាននេះគ្នាគិតរកទៅបណ្ណាល័យបន្តិចចាប់អារម្មណ៍អត់អត់ទេគ្នាមានការងារច្រើនណាគ្នាទៅញ៉ាំបាយសិនហើយអញ្ចឹងអូខេគ្នាក៏រកទៅញ៉ាំបាយដែរអាយ៉ាអញ្ចឹងបានថ្ងៃនឹងញាក់មុខញាក់មាត់ខ្លាំងណាស់បានលុននរៈបើបាយហើយថ្ងៃនឹងអើមិនអីទេចឹងកុំឲ្យខាត់ពេលគ្នាចេញទីក្រៅហើយណាល្អតាយើងអើគ្នាទៅហើយវើយណែកុំនាំគ្នាដើរហូរកន្លែងញ៉ាំបាយហើយកុំទៅណាទៅថ្ងៃវើយណែ
្នាមិនរាក់ទេអាយនេះបានអញ្ចឹងអាយទៅសិនរៀបចំបាយបាយរៀបចំឲ្យឆាប់ទៅតោះសញ្ញាលោកស្គាល់ខ្ញុំអ្នកនាងសញ្ញាពិតមែនទេចាគឺខ្ញុំអឺខ្ញុំគឺវិទូអូលោកគឺវិទូដែលបាទគឺអ្នកដែលរូបថតរបស់អ្នកនាងបានកាលពីថ្ងៃមុននោះហើយអឺសុំទៅផង
រឿងកាលពីថ្ងៃមុនដែលខ្ញុំមានការបញ្ញាទៅមុនហើយ